ពួយភ្នាក់ផ្អើលខ្លាំងសាលារៀនមួយក្នុងត្រូវបានគេទុកចោលជាងពាក់ព័ន្ធជាមួយនឹងរឿងរ៉ាវមួយចំនួនទើបបណ្ដាលឲ្យមានការបោះបង់ចោលនៃសាលារៀនមួយក្នុងនេះនិងមិនត្រឹមតែប៉ុណ្ណោះសាលារៀននេះផងដែរគឺធ្លាប់ប្រើប្រាស់កាលពីជាងដប់ឆ្នាំមុនហើយក៏ជាសាលារៀនមួយដែលបណ្ដុះថ្នាគំនិតដល់សិស្សសានុសិស្សជាច្រើនឲ្យមានសមត្ថភាពនិងក្លាយទៅជាអ្នកដែលមានសមត្ថភាពអាចប្រើប្រាស់នៅក្នុងសង្គមបានប៉ុន្តែរហូតមកទល់នឹងពេលបច្ចុប្បន្ននេះ ខ្មោចសាលាមួយដែលបានទុកចោលនេះគឺវាខ្លាយទៅជាវត្ថុបុរាណទៅវិញដែលនៅក្នុងនោះផងដែរដូចជាកម្អួយប្រិយមិត្តរបស់យើងរងចាំយូសូមមេត្តាជួយ នឹងសិស្សរៀនបានប្រហែលជា2ឆ្នាំបែរជាផ្អាកដំណើរការទៅវិញដោយសង្ស័យមកពីការសាងសង់គ្មានគុណភាពហើយសិស្សនឹងមិនអាចចូលរៀនបានព្រោះតែខ្លាចមានករណីជួបហានិភ័យកើតឡើងទើបគេទុកចោលជាងដប់ឆ្នាំរហូតដល់ខ្លាចទៅជាខ្មោចសាលារៀនទៅវិញសាលារៀនមួយខ្នងខាងលើនេះត្រូវបាននៅត្រូវនៅក្នុងបរិវេណអនុវិទ្យាល័យបន្ទាយមានរិទ្ធ ស្ថិតនៅក្នុងភូមិគោករមៀនឃុំថ្មពួរហើយសាលារៀនមួយក្នុងនេះមាន 5 បាទយោងទៅតាមប្រភពអ្នកស្រុកបានឲ្យដឹងថាខ្មោចសាលាមួយក្នុងនេះបើទុកគ្មានប្រយោជន៍ហេតុអីគេមិនព្រមវាយឬរុះរើចោលឬសាងសង់ថ្មីពីព្រោះទុកនាំតែចង្អៀតដីដែលថាករណីកំណានមនុស្សកាន់តែកើនឡើងហើយអនាគតសិស្សគឺកាន់តែច្រើនឬមួយគេនឹងទុកខ្មោចសាលាមួយក្នុងនេះដើម្បីលងបន្លាចគេឯងយ៉ាងណាជុំវិញករណីនេះប្រធានការិយាល័យ អប់រំយុវជននិងកីឡាថ្មពួកលោកចិនសុផាតលោកបានបដិសេធតាមទូរស័ព្ទថាធាតពិតមិនមែនដោយសារតែការសាងសង់គ្មានគុណភាពនោះទេលោកបានបញ្ជាក់ថាសាលាប្រេះស្រាំខូចនេះគឺដោយសារតែបាតសាលានឹងមានថ្មដុះនិងទូលឡើងអំពីដីករណីនេះផងដែរទើបលោកបានបន្តថាតាំងតែពីសាងសង់ សាលាមួយក្នុងខាងលើនេះដំបងឡើយគឺជីករណ្ដៅបុកគ្រឹះនិងឃើញមានត្រឹមថ្មតិចតួចតែប៉ុណ្ណោះហើយចំណុចបាតសាលាលួមកដល់សាលាសាងសង់រួចក៏សិស្សនឹងរៀនបានប្រហែលជា2ឆ្នាំបែរជាជញ្ជាំងសាលាមានស្នាមប្រេះនិងកាន់តែខ្លាំងឡើងៗពីមួយឆ្នាំទៅមួយឆ្នាំហើយនៅពេលដែលគ្រូនឹងធ្វើការត្រួតពិនិត្យមើល ទើបដឹងខាងក្រុមសាលានិងបាតសាលានឹងមានថ្មដុះកើតឡើងប្រធានការិយាល័យរូបនេះលោកបានប្រាប់បន្តថាសាលាខាងលើគឺសាងសង់កាលពីជាង10ឆ្នាំមុនប្រហែលជានៅឆ្នាំ2013ពេលនោះគឺថ្នាក់ដឹកនាំមន្ទីរនឹងក៏បានសម្រេចនឹងចោះរੂរើសាលាមួយក្នុងនេះចោលដើម្បីធ្វើថ្មីនៅក្នុងពេលឆាប់ៗខាងមុខនេះដែរ លោកបានបន្តថាបច្ចុប្បន្ននៅក្នុងស្រុកថ្មពួកគឺមានអនុវិទ្យាល័យចំនួន 3 កន្លែងរួចទៅហើយដែលតាមតំបន់ព្រំដែនប៉ុន្តែដោយសារតែកិច្ចការលំបាករបស់សិស្សានុសិស្សនិងកាត់បន្ថយការធ្វើដំណើរទៅរៀននៅតាមវិទ្យាល័យឆ្ងាយៗនៅក្នុងស្រុកខាងការិយាល័យបានពិភាក្សាសុំយោបល់ជាមួយនឹងប្រធានមន្ទីរក្រុងនិងបង្កើតវិទ្យាល័យមួយនៅតំបន់សាលាខាងលើ ដើម្បីឲ្យសិស្សានុសិស្សគាត់បានរៀនសូត្រនៅពេលខាងមុខគួរបញ្ជាក់ផងដែរថាសាលារៀនខាងលើគឺ
Bà dông tờ tam ca bằng chè rô bọc có xoan tìm hiểm. Cứ thơ lộp sai mà đoàn rùi ta hay. Môn xa mai ca COVID bọn tè. Đói ai lâu ni khơi nâu đỏ đèn. Tớp lược chuộc mọc nì dây xa làng vinh chìa thamay mà đoàn tiền. Đảm bây chìa ca rùm lực. Đối chân nó bố rùm miên ní miên bần nặng. Đảm bây tụ tụ bàn nè bố rùm miên thamay bằng thêm tiếp xôn subscribe nâng lại.